ជំរាបសួរខ្ញុំលីសុធារយុទ្ធជាកិច្ចការតិការគណៈបកភ្លើងទៀនឆ្លៀតឱកាសនេះខ្ញុំសូមជំរាបដល់បងប្អូនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាអង្គបោះឆ្នោតនៃគណៈបកភ្លើងទៀនទាំងអស់ឲ្យបានជ្រាបថាគណៈបកភ្លើងទៀននៅតែរក្សាគោលជំហរនិងសេចក្តីសម្រេចដូចមុនដដែលគឺរក្សាបញ្ជីបេក្ខជនរបស់ខ្លួននៅក្នុងគណៈបកឆន្ទៈខ្មែរនៅក្នុងភូមិភាគទី7និងភូមិភាគទី8 ដោយគ្មានការកែប្រែអ្វីឡើយដូច្នេះសូមបងប្អូនដែលជាអង្គបោះឆ្នោតទាំងអស់រក្សានូវគោលជំហររឹងមាំបដិញ្ញាចិត្តបោះឆ្នោតជូនបេក្ខជនរបស់យើងនៅក្នុងគណៈបកឆន្ទៈខ្មែរក្នុងភូមិភាគទី7និងភូមិភាគទី8មួយវិញទៀតសូមបងប្អូនទាំងអស់កុំជ្រួតច្របល់និងយកចិត្តទុកដាក់លើការនិយាយឬផ្សព្វផ្សាយនៅព័ត៌មានណាមួយដែលថាគណៈបកភ្លើងទៀនបែងចែកភូមិភាគ ទាំងពីរខាងលើនេះឬបោះបង់ភូមិភាគទាំងពីរលើខាងលើនេះឲ្យគណៈបករបាយណាមួយផ្ទុយទៅវិញយើងនៅតែរក្សាបញ្ជីបេក្ខជនរបស់យើងនៅក្នុងភូមិភាគទី7និងភូមិភាគទី8ដដែលសូមបញ្ជាក់ឡើងវិញថាគណៈបកភ្លើងទៀននៅតែរក្សាគោលជំហរនិងរក្សាសេចក្តីសម្រេចដូចមុនដដែលគឺបន្តរក្សាបញ្ជីបេក្ខជនរបស់យើង នៅក្នុងភូមិភាគទី7ភូមិភាគទី8សម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនាពេលខាងមុខសូមបងប្អូនទាំងអស់គ្រប់គ្រងនិងបោះឆ្នោតជូនបេក្ខជនរបស់យើងនៅក្នុងគណៈបកឆន្ទៈខ្មែរក្នុងភូមិភាគទាំងពីរគឺភូមិភាគទី7និងភូមិភាគទី8សូមអរគុណ.